ពួកខ្ញុំទាំងអស់គ្នានឹងបានត្រៀមចិត្តខកចិត្តរួចទៅហើយព្រោះកន្លងមកគឺយើងតែងតែខកចិត្តជាបន្ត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 តែមិនតែទទួលបានលើចិត្តធម៌ពីប្រព័ន្ធតឡាការនៅសង្គមខ្មែរម្ដងណាឡើយចាចាសំហេបក្តីសង្ឃឹមរបស់ពួកខ្ញុំទាំងអស់គ្នាហើយមួយទៀតក្តីសង្ឃឹមទី2មួយទៀតដែលជាក្តីសង្ឃឹមចុងក្រោយរបស់របស់ប្រជាពលរដ្ឋរងគ្រោះទាំងអស់នៅក្នុងប្រទេសកម្ពុជាមិនមែនតែជាក្តីសង្ឃឹមរបស់ពួកខ្ញុ